ខ្ញុំសូមជម្រាបសួរអស់លោកអ្នកបងប្អូនជាទីស្រឡាញ់ជាថ្មីម្ដងទៀតថ្ងៃនេះយើងបានជួបគ្នាសាជាថ្មីហើយដោយរៀនវគ្គដំណឹងល្អមេរៀនទី3ហើយមុននឹងយើងរៀនមេរៀនទី3ខ្ញុំសូមរំលឹកនៅមេរៀនចាស់ដែលមេរៀនមុនយើងរៀនអំពីមេរៀនមនុស្សបានក្បត់នឹងព្រះជាម្ចាស់ពេលមនុស្សមានបញ្ហាមនុស្សត្រូវការរកវិធីដោះស្រាយមេរៀនទី3នេះនៅក្នុងវគ្គដំណឹងល្អ ថ្ងៃនេះយើងនឹងរៀនមេរៀនដែលមានចំណងជើងថាព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះមេរៀនលើកនេះនឹងជួយឲ្យបងប្អូននឹងជួបផ្លូវនៃសេចក្តីសង្ឃឹមដែលនាំឲ្យបងប្អូនរួចផុតពីបញ្ហានៃការរងទុក្ខរបស់បងប្អូនដែលបងប្អូនដឹងពីមូលហេតុចម្បងនៃបញ្ហារួចហើយកាលពីមេរៀនមុនគឺមនុស្សបានក្បត់នឹងព្រះជាម្ចាស់ឥឡូវទៅផលនៃការរងទុក្ខស្លាប់វេទនីហើយបងប្អូនមិនអាចនឹងជួយខ្លួនឯងបានមើលខ្លួនឯងថាដូចគ្មានតម្ល
Christ ដែលជាព្រះអង្គសង្គ្រោះអាចជួយសង្គ្រោះបងប្អូនបានហើយបងប្អូននឹងយល់ហើយនឹងអាចសម្រេចចិត្តទទួលយកព្រះយេស៊ូវគ្រីស្ទជាម្ចាស់ព្រះអង្គសង្គ្រោះនៅលើជីវិតរបស់លោកអ្នកក៏ថាបានតើមេរៀននេះនឹងបង្រៀនឲ្យយើងស្គាល់ពីព្រះអង្គសង្គ្រោះយ៉ាងដូចម្តេចហើយមេរៀននេះយើងនឹងអាចស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះដូចតទៅចំណុចទី1ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់ហើយនឹងជាមនុស្សព្រះគម្ពីរយ៉ូហានជំពូក1ខ1ហើយខ3និងខ14បកស្រាយថាកាលដើមដំបូងបងអស់ព្រះយេស៊ូវមានព្រះជន្មគង់នៅហើយព្រះយេស៊ូវជាម្ចាស់នៅក្នុងបណ្ដាអ្វីៗដែលបានកើតមកគ្មានអ្វីមួយកើតក្រៅពីព្រះយេស៊ូវគ្រីស្ទបង្កើតនោះឡើយព្រះយេស៊ូវបានកើតមកជាមនុស្សហើយគង់នៅក្នុងចំណោមមនុស្សយើងបានឃើញសិរីល្អទ្រង់ជាសិរីល្អនៃព្រះជាបុត្រតែមួយគត់ដែលមកពីព្រះបិតានៅក្នុងព្រះគម្ពីរយ៉ូហានជំពូក1ខ29ព្រះយេស៊ូវនេះហើយជាកូនចៀមរបស់ព្រះជាម្ចាស់ដែលបានដកអំពើបាបចេញពីមនុស្សលោកហើយយ៉ូហានដដែលជំពូក14ខ9ក៏ចែងថាព្រះយេស៊ូវគ្រីស្ទមានបន្ទូលថាអ្នកណាដែលឃើញខ្ញុំនោះក៏ឃើញព្រះបិតាព្រះអង្គម្ចាស់ដែរខនេះបានឲ្យយើងស្គាល់អំពីមេរៀនទី1និងទី2ថាព្រះជាម្ចាស់ទ្រង់ជាសក្តិសិទ្ធិស្រឡាញ់ហើយទ្រង់បានបង្កើតមនុស្សឲ្យយើងឃើញថាទ្រង់មានសិរីល្អរបស់ព្រះជាម្ចាស់នៅជាមួយតែដោយសារមនុស្សក្បត់ព្រះជាម្ចាស់តាមអរិយសត្តាំងបណ្ដាលឲ្យសិរីល្អរបស់ព្រះជាម្ចាស់បានបាត់ពីមនុស្សហើយមនុស្សបានដាច់ចេញពីព្រះជាម្ចាស់ឲ្យនៅក្រោមអំណាចរបស់អរិយសត្តាំងដោយរងទុក្ខវេទនាព្រះជាម្ចាស់នៅតែស្រឡាញ់មនុស្សចង់ឲ្យមនុស្សមានសិរីល្អរបស់ទ្រង់នៅជាមួយមនុស្សវិញដូច្នេះព្រះជាម្ចាស់ទ្រង់មកចាប់កំណើតជាមនុស្សដើម្បីជួយសង្គ្រោះព្រះយេស៊ូវជាកូនជាមនៃព្រះជាម្ចាស់ដែលព្រះជាម្ចាស់បានទាយទុកថានឹងនាំមកសិរីល្អនៃព្រះជាម្ចាស់ដែលមនុស្សបានបាត់បង់ទៅហើយនោះត្រឡប់ឲ្យមនុស្សទូបើការចាប់កំណើតជាមនុស្សរបស់ព្រះយេស៊ូវនៅក្រោយអ្នកដឹកនាំសាសនាគ្រប់រូបទ្រង់រស់នៅមុននឹងមានផ្ទៃមេឃនិងផែនដីទៅទៀតការពិតព្រះយេស៊ូវជាម្ចាស់ដែលបានបង្កើតពិភពលោកនិងមនុស្សហើយព្រះយេស៊ូវទ្រង់ផ្ទាល់ជាព្រះជាបុត្រាជាកូននៃព្រះជាម្ចាស់កូនរបស់ព្រះជាម្ចាស់តាមព្រះគម្ពីរមានន័យថាជាព្រះជាម្ចាស់មិនមែនមានន័យថាព្រះជាម្ចាស់មានប្រពន្ធហើយបានបង្កើតកូននោះទេភាសាខ្មែរកូនកំបិតគឺជាកំបិតមិនមែនមានប្រពន្ធហើយមានកូននោះទេហើយម្យ៉ាងទៀតពាក្យថាព្រះបុត្រឬកូនកំពុងប្រាប់យើងថាព្រះជាម្ចាស់ទ្រង់តែមួយអង្គតែទ្រង់មានលក្ខណៈជាសហគមន៍គឺព្រះវរបិតាព្រះជាបុត្រានិងព្រះវិញ្ញាណបរិសុទ្ធតែទ្រង់បានទំនាក់ទំនងគ្នាជិតស្និទ្ធបំផុតហើយរហូតមិនធ្លាប់ញែកចេញពីគ្នានោះឡើយព្រះគម្ពីរលូកាជំពូក4ខ1បានចែងថាព្រះយេស៊ូវទ្រង់បានពេញជាព្រះវិញ្ញាណបរិសុទ្ធហើយកាឡាទីជំពូក5ខ22-23បានចែងថាផលផ្លែនៃព្រះវិញ្ញាណនោះគឺសេចក្តីស្រឡាញ់អំណរអមេត្រីភាពអត់ធ្មត់សុភាពសប្បុរសស្មោះត្រង់ស្លូតបូតហើយដឹងខ្នាតហើយព្រះគម្ពីរម៉ាថាយជំពូក9ខ36ព្រះយេស៊ូវមានព្រះហឫទ័យក្តួលអាណិតដល់មនុស្សពីព្រោះគេអស់កម្លាំងល្វើយធ្លាក់ទឹកចិត្តហើយគម្ពីរម៉ាថាយជំពូក12ខ19ដល់20ចែងថាព្រះយេស៊ូវទ្រង់មិនតតតាំងនឹងគេឬស្រែកសម្រែកឡើយនឹងគ្មាននរណាឮសំឡេងនៅក្នុងធ្នូទេទ្រង់នឹងមិនផ្ដាច់ដើមត្រែងដែលបាក់ឬក៏មិនលុតប្រឆេះដែលនៅហុយឡើយតរតែបាននាំសេចក្តីយុត្តិធម៌ឲ្យមានជ័យជំនះសិនព្រះគម្ពីរនេះមានន័យថាព្រះយេស៊ូវទ្រង់បានពេញជាព្រះមានបរិសុទ្ធទ
ព្រះយេស៊ូវទ្រង់បានជួយនាងម៉ារីជាអ្នកស្រុកម៉ាដាឡាដែលខ្ទេចខ្ទាំដោយសារតែមានវិញ្ញាណអាក្រក់ចូលនាងអាក្រក់មើលគួរឲ្យភ័យខ្លាចតែព្រះយេស៊ូវទ្រង់បានជួយនាងឲ្យបានបណ្ដេញចេញវិញ្ញាណអាក្រក់ទាំង 7ចេញពីនាងនាងបានទទួលការផ្លាស់ប្ដូរជីវិតពីព្រះយេស៊ូវពីការខ្ទេចខ្ទាំមកជាប្រក្រតីវិញយើងកំពុងតែស្ដាប់មេរៀនអំពីព្រះអង្គព្រះយេស៊ូវជាព្រះអង្គសង្គ្រោះចំណុចទី1យើងដឹងថាព្រះអង្គជាព្រះផងនិងក៏ជាមនុស្សផងចំណុចទី2ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះយ៉ាងពិតប្រាកដព្រះយេស៊ូវទ្រង់មានលក្ខណៈដែលជាព្រះអង្គសង្គ្រោះពីព្រោះទ្រង់បានប្រសូតមកជាមនុស្សដោយសារតែព្រះជាស្ដារបស់ព្រះមានបរិសុទ្
ដល់ព្រះបីដល់ដល់9បានចែងថាព្រះយេស៊ូទ្រង់មកផ្សាយដំណឹងល្អដល់មនុស្សទាល់ក្រប្រកាសប្រាប់ពីសេចក្តីសង្គ្រោះប្រោះលួសដល់ពួកឆ្លើយដោយដោះលែងដល់ពួកអ្នកដែលជាប់ចំណងរំដោះអ្នកដែលត្រូវគេសង្កត់សង្កិនប្រោះលួសអ្នកដែលបានមានចិត្តសង្រែងកំសាន្តចិត្តដល់អស់អ្នកដែលសោកសៅហើយប្រាប់មនុស្សខ្វាក់ថាគេនឹងមើលឃើញវិញព្រះគម្ពីរយ៉ូហានជំពូក14ខ12បានចែងថាព្រះយេស៊ូប្រាប់អ្នកដែលជឿលើទ្រង់នោះនឹងធ
ឲ្យយើងឃើញកាយយ៉ាងច្បាស់ថាព្រះយេស៊ូវទ្រង់មកជួយសង្គ្រោះមនុស្សទី1មនុស្សដែលទាល់ក្រខាងអវិញ្ញាណគឺមនុស្សដែលមានបាបឲ្យប្រែចិត្តជឿលើទ្រង់និងមិនវិនិច្ឆ័យតែមានជីវិតអកលជានិច្ចវិញហើយចំណុចទី2មនុស្សដែលជាឆ្លើយរបស់អរិយសតាំងនឹងត្រូវឃុំឃាំងពីមុនមកឬក៏ត្រូវខ្មោចចូលព្រះយេស៊ូវមានអំណាចអាចបណ្ដេញវិញ្ញាណអាក្រក់នោះចេញទាំងដោះអ្នកនោះឲ្យមានសេរីភាពហើយចំណុចទី3មនុស្សដែលជាប់ចំណងពីឥទ្ធិពលនៃវិញ្ញាណអាក្រក់ឬជាជាប់ចំណងមុនអាគមឬជាប់ចំណងពីនិស្ស័យបាបណាមួយព្រះយេស៊ូវទ្រង់មានអំណាចអាចដោះលែងចំណងទាំងអស់នោះបានហើយចំណុចទី4មនុស្សដែលមានដំបៅបេះដូងឬក៏ត្រូវមានវិបត្តិអតីតកាលត្រូវគេសង្កត់សង្កិនបណ្ដាលឲ្យមានចិត្តសង្រេងមានចិត្តសោកសៅព្រះយេស៊ូវទ្រង់មានប្រជេស្តានិងប្រោះឬព្យាបាលជាដំបៅអតីតកាលទ្រង់នឹងកំសាន្តចិត្តឲ្យអ្នកនោះបានជាចំណុចទី5អ្នកណាដែលមានជំងឺព្រះយេស៊ូវទ្រង់នឹងមានបន្ទិតជាមានប្រជេស្តាប្រោះឲ្យគេបានជាទ្រង់បានប្រោះឲ្យមនុស្សខ្វាក់ឲ្យមើលឃើញមនុស្សខ្វិនឲ្យដើរហើយមនុស្សឃ្លងឲ្យបានជាសំបីតែមនុស្សស្លាប់ទៅហើយទ្រង់ក៏អាចប្រោះឲ្យរស់ឡើងវិញហើយព្រះយេស៊ូវទ្រង់បានផ្ទេរអំណាចនិងប្រជាស្តារបស់ទ្រង់អ្នកណាដែលជឿលើទ្រង់អាចនឹងធ្វើការដែលទ្រង់ធ្វើហើយអាចនឹងធ្វើធំជាងការនោះទៅទៀតដោយព្រះជាស្តានៃព្រះវិញ្ញាណបរិសុទ្ធហើយព្រះគម្ពីរយ៉ូហានជំពូក19ខ16ពេលចែងថាពេលនេះលោកពីឡាតប្រគល់ព្រះយេស៊ូវទៅឲ្យគេឆ្កាងគេនាំគ្នាចាប់ព្រះយេស៊ូវទៅឆ្កាងនៅឯឈើឆ្កាងហើយធីម៉ូថេខ្សែទី1ជំពូក2ខ6បានចែងថាព្រះយេស៊ូវគ្រីស្ទទ្រង់បានបូជាប្រជជនដើម្បីលួសមនុស្សទាំងអស់នៅគម្ពីរអេសាយជំពូក53ខ4-15បានចែងថាព្រះអង្គបានទ្រាំទ្ររង់អស់ទាំងសេចក្តីឈឺចាប់របស់យើងហើយបានទទួលផ្ទុកទាំងសេចក្តីទុក្ខព្រួយយើងជាពិតប៉ុន្តែយើងរាល់គ្នាបានរាប់ទុកជាអ្នកដែលមានទោសវិញគឺជាអ្នកដែលបានវាយតែទ្រង់ត្រូវរបួសដោយព្រោះអំពើបាបរបស់យើងក៏ត្រូវវាយជាប់ដោយព្រោះអំពើទុច្ចរិតរបស់យើងទេឯការដែលវាផ្ចាលដែលនាំឲ្យយើងបានជាមេត្រីនោះបានធ្លាក់ទៅលើទ្រង់ហើយយើងរាល់គ្នាបានប្រោះឲ្យជាដោយស្នាមរពាត់នៅអង្គទ្រង់រ៉ូមជំពូក6ខ23ចែងថាត្បិតឈ្នួលរបស់អំពើបាបនោះគឺជាសេចក្តីស្លាប់តែអំណោយទាននៃព្រះវិញ្ញាណនោះគឺជាជីវិតដែលនៅអស់កលជានិច្ចដោយព្រះគ្រីស្ទយេស៊ូវជាម្ចាស់នៃយើងរាល់គ្នាព្រះគម្ពីរនេះមានន័យថាទ្រង់បានចាប់កំណើតជាមនុស្សដើម្បីអាចនាំសេរីល្អរបស់ប្រជាម្ចាស់ឬជាជីវិតអកលជានិច្ចដែលមនុស្សបាត់បង់ទៅមកឲ្យមនុស្សវិញដោយសារតែមនុស្សគ្រប់រូបបានធ្វើអំពើបាបហើយឈ្នួលរបស់អំពើបាបនោះគឺជាសេចក្តីស្លាប់ស្លាប់ខាងឯរូបកាយគឺព្រលឹងវិញ្ញាណញែកចេញពីរូបកាយស្លាប់ខាងឯវិញ្ញាណមនុស្សបានញែកចេញពីប្រជាម្ចាស់ដែលជាប្រភពជីវិតអកលជានិច្ចហើយស្លាប់រហូតគឺជាការដែលត្រូវទម្លាក់ទៅក្នុងបឹងភ្លើងរងទុក្ខវេទនារហូតតទៅប៉ុន្តែប្រជាម្ចាស់ទ្រង់ស្រឡាញ់យើងទ្រង់មិនចង់ឲ្យយើងវិនាស
ែទ្រង់ក៏យុត្តិធម៌ទ្រង់មិនបណ្ដោយឲ្យយើងធ្វើអំពើបាបរួចខ្លួនដោយគ្មានការទទួលទណ្ឌកម្មនោះបានដែរដូច្នេះព្រះជាម្ចាស់ទ្រង់ធ្វើដូចម្ដេចទ្រង់បានដោះស្រាយបញ្ហានេះតាមរយៈព្រះយេស៊ូវព្រះយេស៊ូវទ្រង់មកទទួលឈ្នួលរបស់អំពើបាបរបស់យើងជំនួសយើងដែលរងទុក្ខវេទនាហើយស្លាប់ឯលើឈើឆ្កាងព្រះជាម្ចាស់ទ្រង់ស្រឡាញ់យើងដើម្បីបញ្ជាក់ថាព្រះជាម្ចាស់ទ្រង់ស្អប់អំពើបាបនៅក្នុងជីវិតយើងព្រះជាម្ចាស់ដោះស្រាយបញ្ហាទាំងនេះតាមរយៈព្រះយេស៊ូវគ្រីស្ទព្រះជាម្ចាស់បានទម្លាក់អំពើបាបរបស់យើងទាំងអស់នៅលើព្រះយេស៊ូវគ្រីស្ទព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទបានទទួលទណ្ឌកម្មដោយសារអំពើបាបរបស់យើងនៅឯលើឈើឆ្កាងព្រះគម្ពីរម៉ាថាយជំពូក28ខ5ដល់ខ6បានចែងថាទេវតានិយាយទៅកាន់ស្ត្រីថាកុំភ័យកុំខ្លាចអីអ្នកមករកព្រះយេស៊ូវដែលគេឆ្កាងព្រះអង្គមិននៅទីនេះទេព្រះជាម្ចាស់បានប្រោះព្រះអង្គឲ្យមានប្រជញ្ញៈរស់ឡើងវិញហើយព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក15ខ3ដល់ខ4ចែងថាព្រះគម្ពីរបានចង្អុលប្រាប់អំពីព្រះយេស៊ូវបានសគត់ដោយព្រោះអំពើបាបរបស់យើងរាល់គ្នាទ្រង់ត្រូវគេបញ្ចុះនៅក្នុងធ្នោរួចដល់ថ្ងៃទី3នោះទ្រង់មានប្រជញ្ញៈរស់ឡើងវិញព្រះគម្ពីរនេះមានន័យថាព្រះយេស៊ូវទ្រង់រងទុក្ខវេទនាឯឈើឆ្កាង6ម៉ោងរហូតដល់ទ្រង់សគត់គេនាំព្រះសពរបស់ទ្រង់ទៅកប់នៅក្នុងធ្នោនៅថ្ងៃសុក្រហើយនៅថ្ងៃទី3ទៀតគឺជាថ្ងៃអាទិត្យទ្រង់បានរស់ឡើងវិញធ្នូបញ្ចុះសពទ្រង់នៅទៅទេឯមេដឹកនាំសាសនាផ្សេងគេមកគេមានឆ្អឹងទុកជាអនុស្សាវរីយ៍ប៉ុន្តែព្រះយេស៊ូវទ្រង់មានប្រជញ្ញៈរស់ឡើងវិញគ្មានឆ្អឹងទ្រង់ទុកឲ្យយើងឃើញទេទ្រង់ឈ្នះសេចក្តីស្លាប់ដែលជាត្រនិចរបស់អំពើបាបហើយនេះជាកិច្ចការដែលទ្រង់បានធ្វើរួចហើយមានតែមួយគត់ដែលទ្រង់មិនទាន់ធ្វើតែទ្រង់ធ្វើនៅខាងមុខនោះគឺព្រះគម្ពីរកិច្ចការជំពូក1ខ9ដល់11ថាព្រះអង្គបានលើកព្រះយេស៊ូវទៅលើមេឃកាលដែលពួកសិស្សរបស់ទ្រង់កំពុងតែសម្លឹងមើលទៅខាងលើមេឃក៏ស្រាប់តែមានទេវតាមកប្រាប់ពួកគេថាព្រះជាម្ចាស់បានលើកព្រះយេស៊ូវឡើងទៅស្ថានបរមសុខហើយយើងឃើញហើយថាទ្រង់យាងត្រឡប់ទៅវិញតាមរបៀបដូចដែលអ្នករាល់គ្នាបានឃើញទ្រង់យាងមកយាងទៅស្ថានបរមសុខដែរព្រះគម្ពីរម៉ាថាយជំពូក24ខ44បានចែងថាអ្នករាល់គ្នាប្រុងប្រៀបខ្លួនជាស្រេចត្បិតព្រះយេស៊ូវនឹងយាងមកវិញនាពេលថ្ងៃដែលអ្នករាល់គ្នាមិនបានគិតក្នុងន័យនេះព្រះគម្ពីរបានបកស្រាយថាព្រះយេស៊ូវទ្រង់បានរស់ឡើងវិញហើយទ្រង់បានលេចមកឲ្យសិស្សទ្រង់ឃើញនៅ40ថ្ងៃទ្រង់បានផ្ដាំឲ្យពួកសិស្សទ្រង់ធ្វើទីបន្ទាល់ពីទ្រង់ទូទាំងពិភពលោកហើយទ្រង់ក៏យាងត្រឡប់ទៅស្ថានបរមសុខហើយទ្រង់ក៏មានពាក្យសន្យាថានឹងយាងត្រឡប់មកវិញជាលើកទី2មកលើកទី2នេះមិនមកតែសង្គ្រោះទេតែមកដើម្បីនាំការជំនុំជម្រះដល់អ្នកមិនជឿទៀតផងសរុបមកមេរៀនទី3នៃសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវគ្រីស្ទមានន័យថាមេរៀននេះស្គាល់អំពីតួអង្គព្រះយេស៊ូវដែលទ្រង់ជាម្ចាស់ព្រះអង្គសង្គ្រោះហើយទ្រង់ផ្ទាល់ទ្រង់ជាព្រះជាម្ចាស់ហើយនឹងក៏ជាមនុស្សផងហើយចំណុចទី2ព្រះអង្គគឺជាព្រះអង្គសង្គ្រោះពិតប្រាកដក្នុងន័យនេះយើងសូមលើកទឹកចិត្តចំពោះបងប្អូនដែលសិក្សាមេរៀនទី3ដែលស្គាល់អំពីព្រះអង្គជាព្រះអង្គសង្គ្រោះថាព្រះអង្គតែមួយគត់ដែលទទួលបានភាពជោគជ័យហើយសូមឲ្យយើងទាំងអស់គ្នាដឹងថាព្រះអង្គជាព្រះដែលមានជ័យជំនះលើសេចក្តីស្លាប់ហើយទ្រង់អាចនឹងដោះស្រាយជីវិតឲ្យបងប្អូនទាំងផ្លូវកាយផ្លូវចិត្តនិងផ្លូវព្រលឹងវិញ្ញាណឲ្យបានប្រសើរឡើងសូមឲ្យយើងទាំងអស់គ្នាទទួលបាននឹងភាពរីកចម្រើននៅមេរៀនទី2ហើយនឹងទី3ព្រមទាំងរងចាំមេរៀនចុងក្រោយមេរៀនទី4ទៀតសូមព្រះ